ើមីបានលឺស្អាតណាស់ជាប់បានក៏ស្អាតណាស់ជាប់បានក៏ស្អាតអាយ៉ាកែបានវិញមួយទៀតខេមរ៉ាជាប់បានមួយទៀតពីរក្របដុកបានលឺឲ្យសក់លេត្រាវែអូហូយតែឃើញវាយសវីឯងបងប្អូនតែឃើញតែសវីលន់ដូចបេអញ្ចឹងអូនណាបាទវាល្អមែនទែនបងណាបើមើលប្រអប់ដៃគាត់ទៅអូយវ៉ាវសេវានេះលឿនមែនទែនបាល់ចំពីលើខ្សែបាល់ចូលឲ្យដឹងថាចូលខេមរ៉ាម៉ែមិនមែនបាល់ល្អមែនទែនមកសវីគាត់ប្រអប់គាត់លន់ដោយរន្ទះខែចែតបាទប្រអប់ល្អបន្ទូ8ដុល្លារមកដែរបងប្អូនអើយបាទ8ដុល្លារមកណាបាទ8ទល់នឹង4បងប្អូនបាទហើយនេះក៏ជាការប្រកួតសេចទី2ដែរបងណាបាទសេចទី2បាទយើងឃើញថាបាទសុកលេងនេះគឺចាញ់មកសេចហើយបាទសេចទី1នេះខាងជុំសុកលេងចាញ់បាទណយឈ្នះហើយសេចទី2នេះបន្ទុកខាងណយនាំមុខទៀតហើយបងណាបាទនាំមុខទៀតហើយប៉ុន្តែទួយ៉ាងណាក៏ដោយសរសើរបងប្អូនមកលេងប៉ាសេល្អបាទប៉ាសេស្តង់ដាដូចគ្នាមិនថាខាងណាមានខ្សែលឿនខាងណាទេគឺប៉ាសេស្តង់ដាដូចគ្នាបងប្អូនណយក៏ប៉ាសេមរៀមបាទអូនក៏ប៉ាសេមរៀមដែរបាទមរៀមដូចគ្នាកដាការប្រកួតបាទ4ស្មើនេះគឺល្អមើលមែនទែនបងប្អូនល្អមើលអ្នកចង់អ្នកចេះទស្សនាបាល់ប្រកួតអាចគឺល្អមើលហ្មងបាទអូលសុវីមកមួយទៀតបាទចេញក្រៅបាទខេមរ៉ាបាទលេសវ៉ាលេចេញពីអូនចង់សក់កបោយទៅហើយជួកញ្ញាំដូមីបាទលឺស្អាតណាស់ជាប់បានក៏ស្អាតអាយ៉ាកែបានវិញមួយទៀតខេមរ៉ាជាប់បានមួយទៀតពីរក្របដុកតែម្ដងបាទបន្ទូ5ទៅ8សេវ៉ាស្ទើបអត់ទៅជួកញ្ញាំដូមីណយលឺឲ្យស្ដាំណាស់សេងមកវាយដាច់ល្អមែនទែនមកសេងបាទសេវ៉ាលើកលើកពីខេមរៈបាទចូលថ្នាក់គោបាទលើកឲ្យចំសុកលេខបែកបានចេញមកក្រៃបាទសេវ៉ាលើកទៅពាក់សំណាញ់ទៅហើយបាទសេវ៉ានេះបាទចូលថ្នាក់អាយូស្អាតបាទនេះលើកឲ្យស្ដាំមកវាយចេញក្រៅបាត់ហើយបន្ទុក9បាទសេវ៉ាលើកលើកពីខេមរៈបាទចូលថ្នាក់អត់នៅទេបងប្អូនហើយបាទសេវ៉ាល្អមែនមកខេមរៈបន្ទុក10បាទ10ទល់នឹង5បងប្អូន10ទល់5បាទសេវ៉ាលើចេញពីខេមរ៉ាបន្តបងប្អូនហើយមកខេមរ៉ានេះអាចឃើញលឹកវៃសវីហើយបើតើវៃសវីមកធ្ងន់ណាស់បាទធ្ងន់ហើយលឿនទៀតបងប្អូនបាទសេវ៉ាលើទៅហើយជួកញ្ញាំដូមីបាទលើអុយយោទូលបាំងមកក្រោយបាត់ទៅហើយបាទសេវ៉ាលើពីខេមរ៉ាបាទចោះចោះបាទជួកញ្ញាំជុំសុកលេងបាល់ឲ្យសុកលេងបោះល្អមែនបាទសវីបានអត់មានអ្នកជួយអត់មានអ្នកជួយបាទសេវ៉ាលើកលើកទៅល្អមែនបាទចូលទៅណោះអាយ៉ាបាទលើកដោយសេអ៊ឺអូយខ្សែត្រង់មកក្របនេះដាល់ហើយបាទវត្តនាបាទវត្តនាបាទវិញនឹងចូលទ្រូងអីមិញបាទលេខសេវ៉ាលើកលើកមកមកក្របទៀតបាទចេញក្រៅដែរហើយបាទសេវ៉ាលើកទៅហើយចូលទៅដើមមីណយលើកឲ្យជួយអ៊ឺអូយមកក្របនេះបាទខេមរៈនេះវាយវាយដល់ហើយបងប្អូនបាទលេខសេវ៉ាលើកចេញពីខេមរៈមកចោះចោះមកជួថ្នាក់ឆ្លងអត់ទេកែអត់បានទេបាទក្របនេះបាទកែអត់បានទេបាល់ចាក់ចូលសំណាញ់បាទបន្ទូឡើង11ទៅហើយបាទ11ទល់នឹង5បាទសេវ៉ាលើកចេញពីខេមរៈបន្តខេមរៈមកនឹងចេញក្រៅបាត់ហើយបាទខេមរៈបាទសេវ៉ាលើកទៅល្អមែនទែនមកជួថ្នាក់សេងបាទលើកឲ្យសេងសេងល្អណាស់បាទសេងបាទសេវ៉ាលើក
លើកមកពីខេមរៈបញ្ចូលថ្នាក់ដេមីបានលើកឲ្យស្ដាំស្អាតណាស់ជាប់បាំងជាប់បាំងសវេបានល្អមែនទែនបាននេះអាប់ឲ្យមួយស្ដាំបោល្អមែនទែនបាទអញ្ចឹងយើងនៅឃើញតែចំណុចខ្សោយត្រង់អីចំណុចមិនល្អគឺការកែបាល់សវេបាល់បានឲ្យកែបាល់ដោយមិនមានអ្នកប៉ះទេគឺមិនទាន់កែតម្រូវបានទេកន្លែងនេះបាទសេវាលើកទៅបន្ទុះ5ទល់នឹង11បាទលើកស្អាតមែនទែនបាទណយទូលបាំងចេញទៅក្រៅបាត់ហើយបាទសេវារបស់ជូទៅដល់ល្អមែនទែនបាទលើកឲ្យសក់លើកត្រាវាអូហូយបាទចូលកញ្ញាល្អមែនទែនហើយចូលថ្នាក់បាទនេះលើកឲ្យសេកបបែកបាំងសវេបានល្អមែនទែនបាទនេះលើកឲ្យស្ដាំនេះចេញក្រៅហ៎អូចេញក្រៅបាត់ទៅហើយបងប្អូនចេញក្រៅបាត់ទៅហើយបាទសេវាលើកលើកមកចូលទៅក្នុងស្ដាមល្អមែនទែនបាទលើកឲ្យស្អាតសុកលេខទូលបាំងទៅក្រៅសវេបានវិញល្អមែនទែនពីខេមរៈបាទនេះលើកឲ្យសេកអឺប្រចាំគ្នាបាទណយថ្នាក់មកចូលបាទនេះលើកស្អាតណាស់អូយខ្សែត្រង់ពីជុំសុកលេខល្អណាស់បងប្អូនគេមិនដឹងបាក់កែបាល់ណាបងប្អូនណាកែបាល់ក៏ប៉ះសេមរៀមឲ្យស្អាតដែរកន្លែងហ្នឹងឯងដែលជាចំណុចពិសេសដែលអ្វីបងប្អូនយើងចង់បានអាកាយបាល់ប៉ាសេមរៀមឲ្យស្អាតទៀតបងប្អូនណាបាទវឌ្ឍនាអែមបាទអែមបាទស្វាលើកទៅឲ្យបញ្ជូរត្រង់ដូមីបាទនេះលើកស្អាតណាបាល់នេះកែបាល់3ម៉ែត្រអាយអូយមកក្រោមនេះបាទចូលស្វ័យអត់នៅបាទលើកស្វ័យលើកអូយស្វ័យនេះចេញនេះបងប្អូនស្វ័យចេញនេះអត់ចេញទេមកក្រោមនេះអូយស្វ័យល្អមែនទែនមកនេះខេមរៈបាទខេមរៈនេះសេវាល្អណាស់បាទមកចេញលៀកមែនណាបងណាអូដល់កបាទបន្ទូនេះជិត10ហើយ12ទូម៉ែនេះបងតាន12បាទ12ទល់5បងប្អូនមកមួយទៀតដល់ហើយបងប្អូនហើយមកក្របនេះបាទសេវាលើកទៅនេះអូចាក់សំណាញ់ដែរបាទសេវាមកអូយបាទសវិដល់ហើយបាទសេវាទៅបញ្ជូរតំណក់ដូមីណយលើកពេកបោះចូលសវេលើកស្អាតអកែបាល់មកក្រោយ3ម៉ែត្របោះទៅវិញយកបានណយលើកໄវនេះដាច់បាត់ទៅហើយបណ្ដៃបាល់ចេញក្រៅបន្ទូ6ទៅ12ទៅចេញក្រៅបាត់ទៅហើយបាទសេវានេះបញ្ចូលទៅណល្អមែនទែនបាទនេះលើកស្អាតណាស់អូយល្អលបាល់ប៉ាសេស្អាតណាស់បងប្អូនអើយដូចបាទប៉ាសេដូចចង់បយូបងប្អូនមកក្របនេះបាទដូចចង់បយូតែគាត់ល្អលគាត់បែកញើពេកយងណាបាទគាត់បែកញើពេកអញ្ចឹងល្អលទឹកទៅអត់មានឯឡង់លោតបងប្អូនបាទបន្ទុះ13បាត់ទៅហើយ13ហើយ13ទល់6បាទសេវាអូអូយសវីដល់ហើយសវីបាទប៉ាត់ប្លេទៅអត់មានអាចចាប់ហើយទៅវិញដាច់បាត់ទៅហើយបាទពីបាជុំទៅក្លេងបាទសេវាលើកចេញពីវឌ្ឍនាទៅល្អណាស់បាទចូលទៅណោះសេងបាទលើកឲ្យឆ្វេងបាំងមួយបាំងដៃនេះបើសិនជាបាំងមួយនឹងបាំងនៅណាទេបងណាបាទដូចសារបាំងពីរបាទបាល់ប៉ាសេមិញគឺដាច់ចកែអស់លីងហ្មងបាទប៉ាសេស្អាតដល់បណ្ដយបាទវងណយបាទឥឡូវទស្សនាបន្តប្រិមិត្តយើងបាទទស្សនាបន្តបាទសេវាលើកទៅណែបាទចូលកញ្ញាំល្អមែនទែនបាទលើកស្អាតណាស់សេងទៅអាយយកចូលកញ្ញាំបាទណាលើកឲ្យជុំសុកលេងល្អមែនទែនបងប្អូនបាទបន្ទូបាទឡើងដូចជា8ហ៎បាទសេវាលើកទៅបញ្ចូលឆ្នាំមកវេក្រោយបាទសេងចាប់សេវាអត់បានទេបាទសែមវឌ្ឍនានេះសេវាល្អមែនទែនបាទយូរណាស់ឡើងវៃ
បាទសេវាលើកទៅចូលធ្នាក់ល្អមែនទែនបាទណែលើកឲ្យស្ទេចល្អណាស់បាទសេងបាទសេវាមកជួធ្នាក់ល្អមែនទែនបាទណែលើកវ៉ាវអូហូយបាទសេវាលើកលើកទៅបាទជួធ្នាក់អាយុយបាទណែណែឲ្យបោះអាយុយសុវ័យបានវិញល្អមែនទែនភីលេបាត់ភីលេបាត់ហើយបន្ទុជឿ10ហ៎10 13បាទបន្ទុ10 13បាទសេវាលើកចេញពីសែមវឌ្ឍនាវឌ្ឍនាវឌ្ឍនាទៅនឹងបញ្ចាបាត់បាទសេវានេះបញ្ចូលទៅល្អមែនទែនអូស្អាតណាស់អឺមកក្រុមនេះមកដាច់បរាសតែម្ដងមកណាបាទលូតប៉ាសេសារ៉ាបាទសែមវឌ្ឍនាថ្ងៃនេះបាទសេវាលើកទៅល្អមែនទេបញ្ចូលធ្នាក់បាទណាអើយអូយស្អាតស្អាតប៉ុន្តែបាល់នេះចេញទៅក្រៅបាទសេវាលើកទៅបញ្ចូលធ្នាក់អត់នៅទេ14 set point បាទអា14ទល់10បាទ14ទល់10បងប្អូនបាទសេវាតែប្រមកចូលធ្នាក់សុកលេងបាទលើកឲ្យជុំសុកលេងបែកបរាចេញទៅក្រៅបាទសេវាលើកចេញពីសែមវឌ្ឍនាបញ្ចូលធ្នាក់សេងបាទលើកឲ្យសេងស្អាតមែនទេបាទទូលបាំងមកក្រោយបាទសេវាលើកលើកនេះហាហាធ្លាក់អាយុយជួយបានបាល់នេះបោះទៅវិញយកបានឆ្លងអាយ៉ាកែបានវិញបោះមកវិញយកបានវិញបាញ់ស្អាតណាស់មកជុំសុកលេងបែកបានចេញទៅក្រៅអេមែនទេបាទសេវាលើកទៅបញ្ចូលកញ្ញាំបាល់នេះឲ្យអូសេងបាក់បែកបានចេញទៅក្រៅចូលបាល់ចូលក្បាលចូលក្បាលបាទចាប់ដាក់ក្បាលវិញមិញប្រិមិត្តយើងបាទបន្ទុ11បាទលេខសេវាលើកលើកទៅឲ្យចេញក្រៅបាត់ហើយបាទលេខសេវាលើកចេញពីណយណយមកហាហាជួកញ្ញាំល្អមែនទែនបាទលើកចាក់ចូលមកក្រុមនេះសុកលេខឆ្កើយកដៃភីលីសេចបាត់ហើយសេចបាត់ហើយភីលីវិញមិញប្រិមិត្តយើងភីលីអាយុយបងប្អូនហើយបាទបន្ទុបន្ទុ15ទល់នឹង11អមិញមិញណោះបាទបន្ទុសាច់